จำเรียบสู้ปกไม้บองโอน Hello beloved people ตาปกไม้บองโอนกิดทาเปรียยื่งหมกห้ามนุษย์สจริตหรือมนุษย์เหม็นบาป Do you think that God came to call the righteous or the sinners? ជាងពីពាន់ឆ្នាំមុនកាលដែលព្រះយេស៊ូវនៅផែនដីនៅឡើយ Around 2000 years ago when Jesus was on earth នៅពេលដែលព្រះយេស៊ូវកំពុងតែយាងតាមផ្លូវទ្រង់ក៏ទតឃើញមនុស្សម្នាក់ឈ្មោះម៉ាថាយកំពុងអង្គុយនៅកន្លែងយកពន្ធ As Jesus was walking he saw a man named Matthew sitting at the tax office នោះទ្រង់មានព្រះបន្ទូលទៅគាត់ថាចូលមកតាមខ្ញុំគាត់ក៏ក្រោកឡើងដើរតាមទ្រង់ទៅ And he said to him follow me so he arose and followed him កាលព្រះយេស៊ូវកំពុងគង់សោយអាហារនៅក្នុងផ្ទះ Now it happened as Jesus sat at the table in the house នោះមានពួកអ្នកយកពន្ធនិងមនុស្សមានបាបជាច្រើនបានមកអង្គុយជាមួយនឹងទ្រង់និងពួកសិស្សទ្រង់ផង Thus behold many tax collectors and sinners came and sat down with him and his disciples កាលពួកផារីសីបានឃើញដូច្នោះគេក៏សួរពួកសិស្សទ្រង់ថា And when the Pharisees saw it they said to his disciples ហើយវិញបានជាគ្រូរបស់អ្នករាល់គ្នាបរិភោគជាមួយនឹងពួកអ្នកយកពន្ធហើយនឹងមនុស្សមានបាបដូច្នេះ Why does your teacher eat with the tax collectors and sinners តែព្រះយេស៊ូវទ្រង់ក៏បានលើហើយទ្រង់មានព្រះបន្ទូលតបថា When Jesus heard that he said to them ពួកអ្នកដែលជាសុខសប្បាយមិនត្រូវការនឹងគ្រូពេទ្យទេគឺជាពួកអ្នកដែលមានជំងឺទេតា Those who are well have no need of physician but those who are sick ចូលឲ្យអ្នករកគ្នាទៅរៀននៃបទដែលថាអញ្ចឹងឲ្យបានសេចក្តីមេត្តាករុណាមិនមែនយ៉ាញ់បូជាទេ But go and learn what this means I desire mercy and not sacrifice ពីព្រោះខ្ញុំមិនបានមកដើម្បីនឹងហៅមនុស្សសុចរិតទេគឺមកហៅមនុស្សមានបាបឲ្យប្រែចិត្តវិញ For I did not come to call the righteous but sinners to repentance ដូច្នេះព្រះយេស៊ូវមិនមែនយាងមកហៅមនុស្សសុចរិតទេ So Jesus has not come to call the righteous គឺទ្រង់យាងមកហៅមនុស្សមានបាបឲ្យកែប្រែចិត្តវិញ For he came to call the sinners to repentance ដូច្នេះចូលយើងធ្វើតាមព្រះដោយមិនស្អប់ខ្ពើមអ្នកមានបាបឡើយ So let us follow God by not hating sinners ចូលយើងចំណាយពេលហៅអ្នកមានបាបឲ្យកែប្រែចិត្តវិញ Let us spend our time to call sinners to repentance សូមអរគុណ Thank you